ក្រមអ្នកតស៊ូមតិនៅក្រៅស្រុកទាមទារឲ្យតុលាការកម្ពុជាទម្លាក់ចោលការចោទប្រកាន់ទាំងអស់លើអ្នកវិភាកអេគ្រេតលោកកឹមសុខដោយយកគំរូតាមតុលាការនៅប្រទេសបារាំងអគ្គលេខាធិការនៃវេទិកាពលរដ្ឋលោកអៀបសេងបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី12ខែតុលាឆ្នាំ2022នេះប្អိုက်តាមបណ្ដឹងរបស់លោកហ៊ុនសែននិងលោកឌីវិជានៅតុលាការបារាំងដែលបានប្តឹងលោកសំរង្សីពីបទបរិហារកេរ្តិ៍មានចរិតដូចគ្នាសុចស្ដាទនិងបណ្ដឹងចំនួន2របស់លោកហ៊ុនសែននឹងគណៈបកប្រជាជនកម្ពុជា ដែលបានប្តឹងទៅកាន់តុលាការកម្ពុជាចំពោះលោកគឹមសុកនេះពេលកន្លងមកលោកអៀបផ្សេងលើកឡើងថាការចាប់ប្រកាន់របស់លោកសមរង្ស៊ីដែលថាលោកហ៊ុនសែននៅពីក្រោយនៃការសម្លាប់អតីតឯកបារាជាតិលោកហុកឡងឌីគឺជាការចងអល់មុខលោកហ៊ុនសែនថាជាឃាតករតែម្ដងប៉ុន្តែតុលាការបារាំងនៅតែអាចវិនិច្ឆ័យថាជាសິດបច្ច័យមតិ របស់លោកសំរេចស៊ីតែប៉ុណ្ណោះលោកអះអាងថាដោយຫຼາຍករណីលោកកឹមសុខគ្រាន់តែសំដាយមតិឆ្លុបបញ្ចាំងព្រឹត្តិការណ៍ពុទ្ធថាកនៅកម្ពុជាក្រោមការដឹកនាំរបស់រដ្ឋាភិបាលនៃកណបប្រជាជនកម្ពុជាតែមានការសម្លាប់បុគ្គលល្បីល្បីឲ្យរកហេតុក៏មិនឃើញហើយដែលការលើកឡើងនេះលោកកឹមសុខមិនបានចោទលោកហ៊ុនសែននិងបកប្រជាជនកម្ពុជាជាអ្នកសម្លាប់នោះទេប៉ុន្តែតុលាការបាយជាចោទប្រកាន់និងកាត់ទោសឲ្យលោកកឹមសុខជាប់ពន្ធនាគារ18ខែនិងពិន័យប្រាក់20ម៉ឺនដុល្លារអាមេរិកយ៉ាងអយុត្តិ អគ្គលិខិតិកាវេតការពរដ្ឋរូបនេះអំពីពន្យោឲ្យមានដំណំបកកណ្ដាលអាជ្ញាធរលោកហ៊ុនសែននិងតុលាការកម្ពុជាយកកម្រឹតាមតុលាការបារាំងដោយបញ្ជប់ការធ្វើតុកបុកម្នាញ់លើកលោកកឹមសុខបន្តទៀតព្រោះថាអ្នកវិភាករូបនេះមិនតន់បានចោតអ្នកណាឬក្រុមណាមួយថាជាឃាតកោសម្រាប់បណ្ឌិតកែមលីឬជនលបិលបិផ្សេងទៀតនៅកម្ពុជានោះឡើយលោកអៀបផ្សេងម្ចាក់ថាសម្រាប់ភៀបជិះកម្រឹរបស់តុលាការបារាំងដែលបានប្រកាសសាក្រមនៅពេលនេះរដ្ឋាភិបាលលោកហ៊ុនសែននិងតុលាការកម្ពុជា អាចទទួលបាននៅមេរៀនយុទ្ធធរប្រជាធិបតេយ្យសកលមួយយ៉ាងច្បាស់ថាសេរីភាពសំដៃមតិត្រូវតែគោរពហើយគេត្រូវប្រកួតគ្នាដោយចិត្តវិភាក្សាតទល់ដោយស្មារតីមិនមែនប្រើអំណាចទូឡាការបំផ្លាញអ្នកសំដៃមតិនោះឡើយកាលពីខែសីហាឆ្នាំ2017មេរញ្ញនំបកកណ្ដាលអំណាចលោកហ៊ុនសែនបានបដិងលោកគឹមសុក២បត់ញុយញងឲ្យប្រព្រឹត្តបត់អូក្រិដ្ឋជាអាចនិងបត់បរាហាគេជាសាធរណៈព្រមទាំងបណ្ដឹងមួយផ្សេងទៀតគឺ កអត្ថាធិប្បាយរបស់លោកដែលថាប្រព័ន្ធគ្រឹះគ្រងរបស់រដ្ឋាភិបាលលោកហ៊ុនសែនមិនអាចវែកមុខគិតតកពុតដែលបានសម្រាប់លោកកែមលីលោកជីវវិជាព្រះភិក្ខុសមបុនធឿននិងលោកឈុតវតិជាដៅសាលាដំបងរាជធានីភ្នំពេញបានសម្ដែងបដន្តទោសលោកគឹមសុកឲ្យជាប់ពន្ធនាគារ18ខែនិងបង្កប់ឲ្យលោកបង់ពិន័យប្រាក់ចំនួន8លានរៀលចូលថាវិការជាតិរួមទាំងសំឡងជំនឿចិត្តដល់លោកហ៊ុនសែនដែលជាដៅម្ដង ចំនួន800លៀនរៀលឬស្មើនឹងជាង200,000ដុល្លារសហរដ្ឋអាមេរិកថែមទៀតដោយមានការគំរាមកំហែងពីសวัสดิភាពពីสำนักរដ្ឋាភិបាលកម្ពុជាអិត្រសរៈសាណានោះលោកកឹមសុកបានទទួលនៅសិទ្ធច្រកកោនផ្នែកនយោបាយទៅនៅប្រទេសហ្វាងឡុងជាមួយកូនស្រីម្នាក់របស់លោកអាយុ6ឆ្នាំរហូតមកទល់ពេលបច្ចុប្បន្ននេះ